អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសំណងហួរថ្លែងទីបំផុតចៃដាណាចាញ់មកជួយដល់ផេនខេកហើយដោយបានផ្ដល់ឱកាសមួយនេះចាចឹងនឹងថាតើកម្មវិធីលំអិតបែបណានោះឥឡូវយើងតាមតាមទាំងអស់គ្នា ម៉ៃតម៉ៃនេះធ្លើយព័រមានដល់កក្រើកពេញបណ្ដាញសង្គម Facebook គឺផេនខេកបានជំពាក់លុយគេដល់ទៅ150000ដុល្លារឯណោះ។ដើម្បីកំអួយគ្រប់គ្នាឆ្ងល់ថាផេនខេកជំពាក់គេនេះយកតើធ្វើໄວនោះតើធ្វើឲ្យផេនខេកនិងអ្នកនាងកុងច័ន្ទស្រីមុំចេញមកល ਾਇ នយោបាយពីរឿងនោះ។យ៉ាងណាមិញក្រោយដឹងរឿងរាវផេនខេកធ្វើឲ្យលោកស្រីត្រីដាណានៅលែងសោកហើយក៏បានសម្រេចចិត្តជួយ គឺផ្ដល់ឱកាសការងារដល់ពិសេសឲ្យផេនខេកធ្វើតែម្ដងបានទទួលដំណឹងនេះភ្លៀងផេនខេករំភើបស្ទើរហោះហើយក៏បាននិយាយថាអរគុណបងស្រីត្រីដាណាដែលផ្ដល់ឱកាសការងារជូនប្អូនឲ្យប្អូនបានការងារដើម្បីយកទៅដោះបំណុលគេហើយក៏អរគុណដល់ពុកមែបងប្អូនទាំងអស់គ្នាដែលគាត់តែងតែអនុត្តស្រឡាញ់ហើយផ្ដល់ជាការងារអញ្ចឹងអីដែលខ្ញុំចង់បាន គឺចង់អោយបងប្អូនជួយឡាចជួយសេររូបខ្ញុំដើម្បីឲ្យខ្ញុំបានការងារធ្វើបន្តទៀតដើម្បីឲ្យខ្ញុំឆាប់រួចបំណុលគេអរគុណសម្រាប់ការស្រឡាញ់និងចូលចិត្តរបស់បងប្អូនទាំងអស់គ្នាមកកាន់នាងខ្ញុំនេះគឺជាទូននីតិរបស់ខ្ញុំចាបន្តពីដឹងរឿងថាផេនខេកជំពាក់បំណុលគេច្រើននោះពេលនេះអ្នកស្រីត្រីដាណាបានចេញមកជួយឲ្យដោយផ្ដល់ឱកាសការងារមួយដល់ល្អដល់ អ្នកនាងផែនឃេកផងដែរលោកស្រីបច្ចាមេនទឹកចិត្តល្អប្របីមិនអាចរកបានមែនគឺជួយមនុស្សទៅដល់លំបាកបច្ចាមេនល្អខ្លាំងមែនតើចាអរគុណបងប្អូនទាំងអស់គ្នាតេតតងក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា